ប្រទេសចិននឹងខ្លាចជាដៃគូពាណិជ្ជកម្មលំដាប់ទី1របស់ឡាវ រដ្ឋាភិបាលឡាវរំពឹងថាប្រទេសចិននឹងក្លាយជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតស្ថិតក្នុងលំដាប់ទី1របស់ប្រទេសឡាវការរំពឹងទុកបែបនេះដោយសារតែមានក្រុមហ៊ុនចិនបានចូលមកវិនិយោគទុននៅឡាវស្មើ15គម្រោងស្មើនឹងទឹកប្រាក់រហូតដល់9.86លានដុល្លារអាមេរិកចាប់តាំងពីដើមឆ្នាំ2021រហូតមក យោងតាមរបាយការណ៍ពីកិច្ចប្រជុំរបស់គណៈកម្មការសហប្រតិបត្តិការចិននិងឡាវបញ្ជាក់ថាការបង្កើនពាណិជ្ជកម្មជាមួយប្រទេសចិននឹងជួយជំរុញដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់ឡាវរួមទាំងផ្តល់ការងារឲ្យពលរដ្ឋឡាវផងដែរ ការប្រជុំរបស់គណៈកម្មការសហប្រតិបត្តិការចិននិងឡាវក៏បានផ្តោតទៅលើលទ្ធផលជោគជ័យដែលទទួលបានកាលពីឆ្នាំ 2023 ផងដែរពាក់ព័ន្ធនឹងការបើកដំណើរការគម្រោងផ្សេងៗដែលទទួលបានទឹកប្រាក់វិនិយោគពីចិនរួមទាំងការសាងសង់សាលារៀនជាពិសេសការធ្វើផ្លូវរថភ្លើងហេតុនេះវាបានជួយជំរុញដល់ការអភិវឌ្ឍសេដ្ឋកិច្ចនៅប្រទេសឡាវហើយចិនក៏បានរៀបចំយានយន្តនិងឧបករណ៍សម្រាប់ប្រើប្រាស់ក្នុងកិច្ចប្រជុំអាស៊ានរបស់ឡាវនៅឆ្នាំ 2024ផងដែរក្រៅពីនេះការធ្វើពាណិជ្ជកម្មទ្វេភាគីគឺស្មើទឹកប្រាក់ជាង7,000,000,000ដុល្លារអាមេរិកនៅឆ្នាំ2023កើនឡើង26.6%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022ដែលស្មើទឹកប្រាក់ត្រឹមតែជាង5,000,000,000,000ដុល្លារអាមេរិកតែប៉ុណ្ណោះ ចំណែកការនាំចេញផលិតផលរបស់ឡាវទៅកាន់ប្រទេសចិនស្មើនឹងទឹកប្រាក់ជាង 3,700,000,000 ដុល្លារអាមេរិកកើនឡើង11%ខណៈឡាវបាននាំចូលផលិតផលពីចិនមកវិញស្មើទឹកប្រាក់ជាង 3,300,000,000 ដុល្លារអាមេរិកកើនឡើង 48% បើតាមទិន្នន័យនេះបង្ហាញថាតម្លៃពាណិជ្ជកម្មរវាងប្រទេសទាំងពីរកាលពីឆ្នាំ 2023 បានកើនឡើងជាបន្តបន្ទាប់